ស្វាគមន៍ក្នុងការចូលមកកាន់ខ្មែរ Free Video Training នៅក្នុងវីដេអូនេះអ្នកនឹងបានសិក្សាអំពី background ដែលជាមេរៀនទី 4 នៅក្នុងវគ្គសិក្សា CSS អូខេឥឡូវនេះយើងចាប់ដើមមើល slide បន្តទៀតអូខេដំបូងនេះគឺយើងចាប់ដើមរៀនដាក់ background color អូខេគឺយើង apply background color background color គឺសម្រាប់ដាក់ពណ៌នៅផ្ទាំងខាងក្រោយរបស់យើងអាចដាក់ background ជា web page យើងទៅមុខបានឬក៏ដាក់ទៅលើ table បានឬក៏ដាក់ទៅលើអ្វីមួយក៏បានដែរដែលយើងចង់ដាក់អូខេឥឡូវនេះខ្ញុំសូមធ្វើការ minimize ទុកសិនដើម្បីដល់យើងឥឡូវខែឥឡូវចាប់ឡើងចូលកម្មវិធី Dreamweaver របស់យើងអូខេបន្តមកទៀតខ្ញុំជិះពាក្យ file new ដើម្បីបង្កើតថ្មីអូខេខ្ញុំយកពាក្យ HTML អូខេនេះ HTML របស់យើងខ្ញុំយកពាក្យ create មកអូខេអ្នកឃើញ text អស់នេះអ្នកសុំអ្នកលុបចោលទៅអូខេយើងអនុសេសារថ្មីទាំងអស់តាំងពីដើមមកអូខេចុចពាក្យ HTML អូខេតបមកទៀតពាក្យ head យ៉ាសំទោស head បន្តមកទៀតយកពាក្យ title អូខេបន្តមកទៀតយើងត្រូវដាក់ថាជាចំណងជើងរបស់យើងខ្ញុំដាក់ពាក្យថា background អូខេ background title អូខេតបមកទៀតខ្ញុំបិទ head វិញខ្ញុំបើក body អូខេបិទ body វិញអូខេការស្រាច់អូខេនេះគឺបិទ HTML ជាចុងក្រោយអូខេឥឡូវនេះខ្ញុំសុំ save file ចុច Ctrl S ក៏បានឬក៏អ្នកចុច file save ក៏បានអូខេមួយណាក៏បានដែរដូចគ្នាឥឡូវខ្ញុំសុំ save ដាក់ថា background .html អូខេ save បានហើយបន្ទាប់មកទៀតខ្ញុំចាប់ដើមបង្កើត CSS file new CSS នេះអូខេនេះ CSS ចុចពី create អូខេខ្ញុំសុំលុបចោលបន្តមកទៀតយើងចាប់ដើម apply លើ body របស់យើង take body អូខេខ្ញុំដាក់ថា background color ខ្ញុំយកពាក្យនេះពណ៌ណាក៏បានតែចិត្តយើងចង់យកពណ៌ណាទៅឡើយយកពណ៌នេះចុះអូខេបន្តមកទៀតខ្ញុំសុំធ្វើការ save ជា Ctrl S មកខ្ញុំសុំដាក់ពាក្យថា style.css អូខេចាប់ដល់ឥឡូវយើងចូលមក file HTML របស់យើងវិញយើងធ្វើការ link វាអូខេឥឡូវនេះខ្ញុំធ្វើការ link អូខេដាក់ type text ស្មើជាមួយ CSS real ស្មើជាមួយ style sheet អូខេចាប់តមកទៀត free ប្រើមកយើងចុច enter មកអូខេវា link អូខេ link ទៅ file យើងនេះគឺ file យើងយើងចុចពាក្យ OK មកគឺចប់ជាការស្រេចបិទមួយហើយអូខេឥឡូវនេះខ្ញុំសូមធ្វើការ save ដើម្បី refresh អូខេពេល you នៅក្នុង Firefox អូខេពេលនេះអ្នកនឹងឃើញ background យើងនឹងខ្លាចជាពណ៌បៃតងអូខេនេះគឺជាពណ៌បៃតងរបស់យើងដែលយើងបានរើសបាញ់មិញអូខេគឺយើងអាចដាក់ background ពណ៌បានឥឡូវបន្តមកទៀតយើងចាប់ដើមចូលទៅកាន់ background image ម្ដងអូខេពេលនេះគឺយើងចាប់ដើមរៀនដាក់ background image អូខេខ្ញុំសូមចុចពីទុកសិនហើយខ្ញុំសូមចុចចូល CSS របស់យើងបន្ទាប់មកខ្ញុំដាក់ពាក្យថា background image អូខេ background image អូខេតមកទៀតខ្ញុំប្រើទៅរក file នេះគឺ file អូខេខ្ញុំយកឥឡូវខ្ញុំយក my document ហើយជាមួយ my picture របស់យើងនេះគឺខ្ញុំយក file រូបនេះមួយចុះណាអូខេនេះគឺជា copy សាច់សូមបិទ semicolon វិញចប់ឥឡូវនេះខ្ញុំសូម save ដើម្បី refresh អូខេចូល file HTML ឲ្យយើង view បានចូល HTML យើង view បានអូខេនេះអ្នកនឹងឃើញ background វាអូខេគឺរូបផ្កាឈូកអូខេចំពោះនេះយើងមើលទាំងអស់គ្នាចំពោះ color អូខេ color យើងដាក់ដែរ image គឺយើងដាក់ទៀតប៉ុន្តែជាអតិភិបគឺ image អ្នកបាំងពណ៌អូខេអញ្ចឹងមានន័យថា color យើងគឺនៅពីក្រោយហើយចំពោះ image យើងគឺជានៅផ្ទាំងខាងមុខអូខេឥឡូវនេះយើងចាប់ដើមបន្តមេរៀនយើងតទៅទៀតអូខេបន្តមកទៀតគឺយើងចាប់ដើមរៀនអំពី background attachment អូខេ attachment
ta vì mình là không đấy background attachment pra sầm rạpรูปភាពទាំងខាងក្រោយដែលដាក់ fix ឬក៏ដាក់ scroll អូខេឥឡូវនេះអ្នកនឹងមានចម្ងល់មិនអត់ចម្ងល់យើងសាក់តេស្តសាក់មកមើលតើ fix scroll មិនដែរអូខេយើងសុំបិទនេះចោលសិនយើងសុំដាក់ background អូខេ background attachment អូខេហើយខ្ញុំវាយពាក្យថា fix អូខេឥឡូវនេះចាប់ទៅគ្រប់អូខេនៅក្នុងនេះខ្ញុំសូមវាយ text បន្តិចបន្តួចចូលក្នុងនេះចុះអូខេខ្ញុំសូមវាយ paragraph បន្តិចបន្តួចចុះណាដើម្បីឲ្យមានអក្សរខ្លះនៅក្នុងរបស់យើងអូខេដើម្បីងាយស្រួលការស្គាល់ this is paragraph អូខេសូមចុច p វិញអូខេខ្ញុំ copy ឲ្យមាន text ច្រើនដើម្បីងាយស្រួលការស្គាល់របស់យើងព្រោះយើងមានតែការ scroll បានមួយដើម្បី scroll អូខេនេះគឺរបស់យើងរបស់យើង copy រៀងច្រើនតិចក៏អីដែរអូខេប៉ុណ្ណឹងចប់អូខេឥឡូវខ្ញុំធ្វើការ save បន្ទាប់មកទៀតខ្ញុំចាប់ដើម value វាម្ដងអូខេនេះអ្នកនឹងឃើញពេលដែលខ្ញុំ scroll ទៅ text គឺនៅដដែល text គឺបានផ្លាស់ប្ដូរប៉ុន្តែនេះគឺនៅដដែលមានថា background នេះគឺនៅដដែលឥឡូវខ្ញុំដាក់ thích ở tràn chỉ muốn tiết ok rồiមើល scroll អូខេឲ្យមើលទៅដឹងថាវា scroll បានអូខេនេះគឺ thích របស់ខ្ញុំដាក់ច្រើនបន្តិចខ្ញុំ save ឥឡូវនេះខ្ញុំចូលឲ្យ view វាបានទៀតអូខេនេះបើយើងអូខេមើលអ្នកឃើញនៅគៀនខាងនេះទេគឺគៀនខាងឆ្វេងឃើញ thích scroll ប៉ុន្តែ image គឺមិនផ្លាស់ប្ដូរទេពេលក្រោយមួយក្រោយ image ហ្នឹងគឺមិនផ្លាស់ប្ដូរទេគឺនៅដដែលរក្សាទីតាំងនៅដដែលប៉ុន្តែ thích គឺផ្លាស់ប្ដូរអូខេដូច្នេះមើលឥឡូវនេះវិញយើងចាប់ដើម view វាជាមួយ IE ម្ដងតែមានលក្ខណៈខុសគ្នាយ៉ាងមិនដែរអូខេ IE នេះគឺជា IE របស់យើង Internet Explorer ពេលយើង scroll មកគឺដូចគ្នាអូខេអ្នកមើលអូខេអ្នកអត់ឲ្យចាំមើលអូខេឥឡូវនេះខ្ញុំសូមបិទ browser របស់យើងដើម្បីធ្វើការតទៅទៀតមួយទៀតគឺ fix មកថា scroll អូខេឥឡូវខ្ញុំសុំដាក់មកគឺ fix scroll ខ្ញុំសុំធ្វើការ save បន្តមកទៀតគឺខ្ញុំធ្វើការ view ជាមួយនឹង Firefox របស់យើងអូខេបន្តមកទៀតអ្នកអង្គុយថាអូខេពេលខ្ញុំ scroll ទៅ thích scroll តាមហើយ image ក៏ scroll តាមតគ្នាទៀតដែរឃើញទេនេះគឺជាភាពប្រខែកគ្នារវាង scroll ហើយជាមួយ text អូខេចំពោះពាក្យថា scroll នេះគឺជា default របស់វាបើសិនបើយើងមិនដាក់ក៏វាដូចគ្នាដែរអូខេឥឡូវខ្ញុំសុំលុបចោលហើយខ្ញុំធ្វើ save បន្តមកទៀតខ្ញុំចាប់ដើមធ្វើការ refresh លើពេលរបស់យើងអូខេនេះ refresh ហើយគឺដូចគ្នាអូខេអញ្ចឹងមានន័យថា background attach របស់យើងបើសិនបើពាក្យថា scroll គឺជា default value របស់វាអូខេឥឡូវនេះសំបែកមកវិញដាក់ background attach ដល់ទៀតអូខេខ្ញុំសូមដាក់ពាក្យ background attach វិញ background attach នេះដាក់ពាក្យ effect ទៅដែរអូខេឥឡូវនេះយើងចាប់ដល់បន្តមេរៀនតទៅទៀតបន្តមកទៀតអ្នកនឹងបានសិក្សាអំពី background repeat អូខេ background repeat ណាឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើការដាក់ background repeat របស់យើងអូខេ background repeat អូខេនេះគឺជា background repeat អូខេឥឡូវនេះខ្ញុំយកពាក្យថា repeat it អូខេ repeat it អញ្ចឹង x អ្នកដឹងហើយ x គឺដេកជួដេកណា x គឺ x y ដែលយើងបានរៀន coordinate មាន x មាន y អូខេ x គឺជួដេក y គឺជួឈរអូខេឥឡូវនេះខ្ញុំចាប់ដើម view ក្នុង browser របស់យើងពេលនេះអ្នកនឹងឃើញអូខេអូខេឥឡូវនេះដោយសាររូបភាពវាមានលក្ខណៈធំពេកអូខេឥឡូវនេះខ្ញុំសូមបិទចោលសិនបន្ទាប់មកទៀតខ្ញុំដោះ fix ចោលអូខេហើយបន្តមកទៀតខ្ញុំចាប់ដើម link ទៅរករូបភាពដែលទូចជាងនេះអូខេដោយសាររូបភាពមិញរៀងធំចាក់មើលពេកអូខេខ្ញុំសុំ link ទៅរករូបភាពទូចវិញអូខេប្រើអមកខ្ញុំ link ទៅការរូបភាពទូចជាងមុនអូខេឥឡូវនេះខ្ញុំមើលសិនតើនៅខ្ញុំមាននៅណា human my picture អូខេឥឡូវខ្ញុំយករូបនេះចុះណានេះខ្ញុំសុំបិទ speaker ឥឡូវខ្ញុំធ្វើការ save បន្តមកទៀតខ្ញុំចាប់ដើម view ក្នុង browser របស់យើងអូខេនេះអ្នកនឹងឃើញមានន័យថាវាគឺ repeat តែជួ x ទេក្រៅពីហ្នឹងគឺវាមិនបាន repeat ទេអូខេ
background ពណ៌បៃតងនេះគឺយើងបានដាក់តាំងពីលើនេះហើយនេះគឺជា background ពណ៌បៃតងរបស់យើងហើយជួរនេះអូខេបើសិនបើយើងដាក់ repeat y វិញវានឹងទៅតាមជួរ x ម្ដងគេជួរឆ refresh មកគឺវាតាមជួរឆអូខេនេះគឺតាមជួរឆរបស់យើងអូខេឥឡូវនេះខ្ញុំសូមបិទវិញបន្ទាប់មកទៀតខ្ញុំសូមដាក់ពីតា non repeat អូខេ non repeat អូខេបន្ទាប់មកទៀតខ្ញុំសូមធ្វើការ save ហើយ refresh browser របស់យើងគឺมันមានការ repeat ទេរូបភាពនេះគឺចេញតែម្ដងទេហើយសារភាពទូចគឺវាចេញតែប៉ុណ្ណឹងបើសិនបើ repeat យើងធំគឺវាចេញធំដូចជារូបផ្កាផលិតជាងមិនដែរអូខេឥឡូវខ្ញុំសូមបញ្ជាក់ម្ដងហើយម្ដងទៀតអ្នកឃើញពាក្យ inherit នឹងមានន័យថាបើសិនបើរូបភាពគេយ៉ាងម៉េចមកពីដើមគឺវាស្នងយកតម្លៃនឹងតទៅទៀតអូខេមានតែវាចាប់ទៀតតម្លៃថាមកពីលើបើសិនបើមកពីលើយើងធ្លាប់ដាក់ background យើងជាលក្ខណៈ repeat x អញ្ចឹងវានៅតរហូតដល់ repeat x ទៀតអូខេមានថាតអូខេឥឡូវនេះសូមដាក់ពាក្យថា no repeat អូខេឥឡូវនេះយើងចាប់ដើមមើលតទៅទៀតអូខេបន្ទាប់មកទៀត slide ចុងក្រោយរបស់យើងគឺ background position អូខេតែយើងចាប់រៀបចំ position យើងនៅកន្លែងណាអូខេគឺប្រើដាក់សម្រាប់ទាំងក្រោយយើងចង់ background យើង position នៅកន្លែងណាអូខេឥឡូវនេះខ្ញុំចាប់ដើមដាក់ background position របស់យើងនេះ background position គឺខ្ញុំដាក់ពាក្យថា bottom អូខេខ្ញុំសូមធ្វើការ save តបទៅខ្ញុំធ្វើការ refresh ក្នុង browser របស់យើងអូខេអ្នកទៅមើលគឺនេះគឺរូបភាពរបស់យើង background របស់យើងគឺនៅខាងក្រោម bottom ទាំងអស់អូខេគឺ bottom គឺនៅខាងក្រោមអូខេអញ្ចឹងប្រសិនបើខ្ញុំដាក់ down វិញអូខេប្រសិនបើខ្ញុំដាក់ពាក្យថា center គឺវានឹងចំកណ្ដាលអូខេឥឡូវនេះខ្ញុំសូមធ្វើការ save ដើម្បី refresh browser របស់យើងខ្ញុំធ្វើការ refresh អូខេអញ្ចឹងរូបភាពចំកណ្ដាលមកអូខេ tick យើងគឺ weight អញ្ចឹងវានៅចំកណ្ដាលទាំងអស់មកកណ្ដាលចំកណ្ដាល page អូខេអញ្ចឹងលោកខ្ញុំសូមបញ្ជាក់លោកអ្នកអំណរទៀតរាល់ value ទាំងអស់របស់ property នីមួយៗខ្ញុំសូមឲ្យលោកអ្នកដូរឲ្យបានគ្រប់អស់តើនីមួយវាខុសគ្នាយ៉ាងម៉េចដែរអូខេដូចជាពាក្យ right ចេះតើខុសគ្នាមិនដែរសូមសាកខ្លួនឯងអស់ទេសូមធ្វើការ refresh មកនេះគឺវានៅខាងនេះនៅ bottom នេះអូខេនៅកង្កៀននេះនេះច្បាស់